សួស្តីបងប្អូនអរគ្នាថ្ងៃនេះសូមធ្វើវីដេអូបន្តអំពីវិជ្ជាទាំង12កានៅក្នុងវិស័យភ្លេងបាទដល់យើងដល់កាទី9ហើយក្នុងចំណោម12កាបាទអញ្ចឹងកាទី9និយាយអំពី future importance អនាគតធម្មតាមានបីចំណុចបន្តទី1គឺ positive structure ក្នុងសពមាន subject បូកវាបូក v1 បាទអានេះ subjectបូកនឹង verb to be បូកនឹង v1 បូកនឹង ing ថ្ងៃនេះតាមហេតុអ្វីបាញ់ខ្ញុំលើកអញ្ចឹងនិយាយខ្ញុំនឹងបញ្ចូលបងប្អូនអស់គ្នាបាទទី2 negative structure ក្នុងបដិសេធ subject បូកវាបូក not បូក v1 ទី3 interrogative structure ក្នុងសំណួរវាបូក subject បូកនឹង v1 បាទខាងនេះគឺ subject បូកនឹង verb to be បូកនឹង v1 បូក ing គឺជាplan បាទគឺជា plan គឺជាផែនការបាទបាទអញ្ចឹងយើងចូលមើលនិយមន័យរបស់ future importance can be used to describe the future and plan បាទ and plan ហ្នឹងគឺនេះគឺ subject បូក verb to be បូក be one បូក ing បាទអនាគតការធម្មតាត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នាអំពីសកម្មភាពអនាគតនិងផែនការចំណុចក្រោមគឺមានលើឧទាហរណ៍ចំនួន4បាទ I am cold I will close the window There is no milk I'm going to buy some បាទនេះគឺជាផែនការគឺជា plan បាទអត់មានទៅដល់គោទេខ្ញុំនឹងទៅទិញខ្លះខ្លះបាទខ្ញុំនឹងទៅទិញជាផែនការផងបាទខ្ញុំនឹងទៅទិញបាទHe will not play because បាទជាបដិសេធខាងនេះគឺជាទំនងសំណួរ Will he play with us បាទអញ្ចឹង future importance អនាគតធម្មតាក៏យើងប្រើប្រាស់ជាប្រចាំថ្ងៃដែរបាទខ្ញុំទៅទៅនេះខ្ញុំនឹងទៅនោះខ្ញុំនឹងទិញនេះខ្ញុំនឹងទិញនោះបាទអញ្ចឹងវីដេអូ future importance សូមចប់តនេះយើងចូលទៅចំណុចទី10បាទ future ដែរ future continuous tense បាទ